ជីឆាងនេះព្រះមួយយប់ហើយពួកយើងចូលដល់យុគៈព្រះព្រួលទៀតហើយមិនឃើញព្រះអាទិត្យរះនោះទេព្រះអង្គតែមួយភ្លែតប៉ុណ្ណោះព្រះអាទិត្យជិតរះហើយយុគថិតថេររដូវស្លឹកឈើជ្រុះនឹងមកដល់បងកាត់ភ្លើងដៃរបស់ខ្ញុំដៃរបស់ខ្ញុំដៃរបស់ខ្ញុំលោកនៅមិនដឹងផងថានៅលើមេឃមានផ្កាយធ្លាក់បីដួងមានន័យថាយ៉ាងម៉េចមានន័យថារដូវរងាដល់វិញអនឡាញកំពុងមកដល់វាអាចធ្វើឲ្យថ្មដែលកក់រលាយទៅជាធូលីលក់ទឹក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 ដាក់លក់ទឹកលក់ទឹកលួតតលួតតលួតតអ្នកដែលគួរទៅទៅចុះដល់ចំណុចហ្គេមគ្មានអ្វីលេងទៀតនោះទេលោកមិនទាន់ចេញពីហ្គេមទេមែនទេនេះគឺជាភ្លៀងទឹកកកគឺព្រិលជាអុកស៊ីសែននិងអ៊ីដ្រូសែនបរិយាកាសកំពុងតែច្បាស់ហើយការពិសោធន៍មិនយូរទេវានឹងរលាយទៅហើយយប់នេះកន្លងទៅអស់48ឆ្នាំអរិយធម៌លេខ137ត្រូវពីនេះដោយសារអាកាសធាតុត្រជាក់អរិយធម៌វិវត្តទៅលំដាប់ច័ន្ទគួរគ្រាប់ពូជនៃអរិយធម៌នៅតែមានវានឹងចាប់ផ្ដើមសាស្ត្រថ្មីចាប់ផ្ដើមវិវត្តក្នុងពិភពលោកសន្ធីនៅមិនទាន់ដឹងពីចតកម្មនោះទេខាងខ្ញុំនឹងជួយលោកចូលលេខម្ដងទៀតនៅពេលក្រោយគួរភ្ញាក់ផ្អើលចាញ់ហើយមែនទេខ្ញុំស្លាប់យ៉ាងម៉េចលង់ទឹកស្រេកទឹកស្លាប់ទឹកក្នុងខ្លួនរីងស្ងួត
រាងកាយស្វិតខ្លាយជាស្បែកស្វិតមួយទៀងពួកអាចចក្រៃអន្តនោបោះប្រាក់ខ្ញុំហើយគួរភ្ញាក់ផ្អើលមែនដែរទីតែអរិយធម៌មួយគឺត្រូវរលាយព្រោះតែបែបនេះអរិយធម៌រលាយម្ចាស់ហ្វាមស្លាប់ហើយសម្រាប់ថាហ្គេមនោះគឺនឹងបង្កើតឡើងមកថ្មីព្រមម្ចាស់ចៃវិនប្រាប់ថាទីនោះគឺជាយុគសម័យប្រែប្រួលនិងយុគឋិតថេរគំនិតប្រកាន់ភ្ជាប់មកទល់ពេលនេះខ្ញុំនៅតែមិនយល់សម្រាប់ចិត្តថាពួកជើងនៅទីនោះនៅថ្មីទេហើយស្វែងរកយុគសម័យឋិតថេរឬមួយក៏ស្វែងរកអរិយធម៌មួយនៅយុគសម័យឋិតថេរហេតុអីវាស្មុគស្មាញបែបនេះខ្ញុំមិនដឹងទេពេលខ្លះមិនមែនជាហ្គេមស្មុគស្មាញប៉ុន្តែមកពីពួកជើងគឺមិនទាន់យល់បែបនេះពួកយើងចូលទៅលេងហ្គេមម្ដងទៀតបន្ទាប់មកចូលទៅពីរនាក់គឺទៅសម្លាប់ស្ដេចនោះក៏ចប់រឿងហើយគុលបំណងហ្គេមមួយនេះមិនមែនដើម្បីសម្លាប់មនុស្សព្រះអង្គម្ចាស់ចៅវិនប្រាប់ថាភារកិច្ចរបស់ហ្គេមគឺគ្រប់គ្រងគូចរព្រះអាទិត្យច្បាប់គូចររបស់ព្រះអាទិត្យគឺរះពីទិសខាងកើតហើយលិចទៅទិសខាងលិចនៅលុសានធីនេះច្បាប់គូចរព្រះអាទិត្យមិនមែនបែបនេះទេជាពិសេសចូលទៅដល់យុគព្រះព្រួលព្រះអាទិត្យគូចរគ្មានច្បាប់ទម្លាប់ក្នុងហ្គេមគូចរយ៉ាងណាក៏គូចរយ៉ាងនោះតើលោកមានឃើញទេនៅក្នុងហ្គេមនេះមានអារម្មណ៍ជាច្រើនវាដូចជាការពិតអញ្ចឹងត្រូវខ្ញុំផឹកអស់3ដបហើយខ្ញុំគិតថានៅក្នុងហ្គេមសន្ធិកម្រិតហ្គេមដូចការពិតប៉ុន្តែបង្កើតឡើងដើម្បីរកបទពិសោធន៍នៅពេលខ្ញុំចេញទៅរកមើលពីរ៉ាមីតគឺនៅជាន់ក្រោមបង្អស់របស់ព្រិលអញ្ចឹងព្រិលកើតចេញមកជាទឹកជាអុកស៊ីសែននិងអូដ្រូសែនក្រុមហ៊ុនណាបង្កើតហ្គេមនេះខ្ញុំមិនដឹងនោះទេលេងច្រើនបន្តិចទម្លាប់ហើយទៅលេងឲ្យបានច្រើនដងទៅចូលមកប្រធានវាំងលេងហ្គេមមួយវគ្គទៀតឆាប់ណាស់ឆាប់ណាស់មកលេងមកមកលេងមកឲ្យលឿនអេត្រូវប្រជុំអីយ៉ូនុកមកមកតើខ្ញុំហើយប៉ុន្តែຕົកចិត្តចុះខ្ញុំមិនអាចលុកសងនោះទេនេះខ្លាចជាអ្នកសម្ដែងបកកែធ្វើពុតត្រូវគេបុកហើយកំណត់ផ្លែខុសគេខ្ញុំមិនតន់ឡើងឡានផងធ្វើយ៉ាងម៉េចគ្រោះថ្នាក់ចរាចរណ៍នេះចង់ធ្វើអីម៉ាបានច្បាស់ថានេះខ្ញុំមិនបានយកបិចថតសម្លេងមកនាងយកបិចថតសម្លេងមកឬមួយក៏អត់គឺខ្ញុំគ្មានអ្វីនិយាយជាមួយនឹងទេតើតើនឹងប្រំដាក់វិជាសាស្ត្រក៏លោកគ្មានអ្វីនិយាយដែរមែនទេគ្មានអ្វីគួរនិយាយទេមកតែមនុស្សដូចលោកມັນប្រកាសទប់ទល់ជាមួយអ្នកកសែតជាមួយអ្នកកសែតលោកគួរនិយាយថាມັນមានការយកខែឬມັນធ្លាប់បានលឺពីមុនគ្មានអ្វីគួរនិយាយមានន័យថាលោកដឹងច្រើនគ្រាន់តែມັນចង់និយាយខ្ញុំមិននិយាយមានន័យថាខ្ញុំមិនចង់និយាយខ្ញុំដឹងច្រើនប៉ុន្តែហេតុអីខ្ញុំត្រូវប្រាប់នាងបានមានន័យថាខ្ញុំសើបត្រូវផ្លូវហើយខ្ញុំកំពុងសើបពីប្រំដែនជាសាស្ត្រដូចគ្នាអស់ម៉ូតូចេញទៅបានគួរអស្ចារ្យដែលលោកមិនបានប្រាប់តម្រុយដែលមានតម្លៃ
អាឡូនាងជួយសើបពីម៉ូស៊ីម្នាក់នោះមិនតាន់ទៀតទេត្រូវដឹងឲ្យបានថាគេគិតចង់ធ្វើអីតើមានរឿងអីប្រញាប់រកខ្ញុំថែមទាំងមកយប់បែបនេះទៀតផងលោកវ៉ាងមៀវមែនទេខ្ញុំជាសិស្សរបស់អ្នកគ្រូយាកត្រេកអរណាស់ដែលបានស្គាល់ទាំងអស់នេះមានសម្រាប់សង្កេតការវាមិនតាក់ទងនឹងប្រូចេកដែលខ្ញុំកំពុងកាន់នេះទេមកយ៉ាងម៉េចហ្នឹងតើខ្ញុំមកតើធំណាស់មែនទេពួកនេះគឺត្រជៀករបស់មនុស្សត្រជៀកធ្ងន់គឺតាំងពីកើតមកគឺវាឡើងមកស្ថានីយ៍អង្កេតការគឺត្រូវគេរំខានមិនឈប់ពីមុនមានម៉ាស៊ីនផ្ញើសារចំនួន80រហូតដល់ទូរគមនាគមន៍ជាគម្រោងសារលបងរបស់ទូរទស្សន៍វិទ្យុលោកនិយាយយូរអីចឹងនិយាយពីអ្វីទៅដើរមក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 មកដើរមកដោះស្រាយបញ្ហាអ្នកណាស់នឹងដោះស្រាយបញ្ហាគឺដើម្បីពិនិត្យមើលភាពអាកំបាំងរបស់ចក្រវាឡលោហើយដែលពេលនេះគឺប្រើតិចណូឡូជីដែលការពាររំខានបានប្រជាខ្ញុំចាំទទួលទិន្នន័យពីផ្កាយរណបការរំខាននៅក្នុងតំបន់ពួកនេះគឺមិនប៉ះពាល់ដល់ការងាររបស់ខ្ញុំនោះទេតើលោកចង់ធ្វើអីអបប្រកាន់គ្មានពេលនោះទេតោះខ្ញុំនាំលោកទៅមើលគម្រោងរបស់ខ្ញុំនេះជាបន្ទប់ពិសោធន៍របស់ខ្ញុំគឺដូចជាផ្ទះរបស់ខ្ញុំធម្មតាខ្ញុំនៅទីនេះមកឆាប់ឡើងឆាប់ឡើងមិនបាច់គួរសមអីច្រើនទេណាឆាប់ចូលមកញ៉ាំទឹកទៅអនុទិទៅទៅញ៉ាំកាន់ទៅបន្ទប់ពិសោធន៍របស់ខ្ញុំធម្មតាទទួលខុសត្រូវទៅលើការទទួលអង្កេតផ្កាយរណបទាំង3រួចវានឹងបង្ហាញទៅលើអេក្រង់មកខ្ញុំចូលត្រង់នេះមកមកចូលឡើងមកមកមកចូលត្រង់នេះឈប់ឡោះការងាររបស់ខ្ញុំគូរូបផាណូរ៉ាម៉ារបស់កាំរស្មីដែលនៅពីក្រោយលំហអាកាសហើយតើលោកនឹងចង់ដឹងអំពីការអង្កេតការអ្វីទេប្រាប់ឲ្យលំអិតបានទេលោកមិនសិក្សាផ្នែកនេះទេលោកប្រហែលជាស្គាល់កាំរស្មី 3K ទេតំណែងតំណងកាំរស្មីទូទាំងលំហបើគិតទៅតាមទំហំនៅលើលំហអាកាសទុកថាតូចបំផុតហើយដូច្នេះហើយគួរតែកើតបានច្បាស់ពីបញ្ហានេះណែដូច្នេះឈប់អូខេកុំកំប្រោកតាមរយៈភាពច្បាស់លាស់របស់ផ្កាយរណបតនសម័យបំផុតប្រើពេលមួយលានឆ្នាំក៏មិនប្រកាសថារកឃើញដែរឈប់សិនហើយខ្ញុំមកទៅយុបែបនេះរួចក៏ឲ្យខ្ញុំតែងខ្លួនដោយលើកមុនរួចលោកក៏និយាយសម្ដីដោយលើកមុនសម្រាប់ថាមានរឿងកាលឈប់កុំអង្គុយត្រង់នេះចាំឡើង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 មកគួយទៅគួយទៅគួយទៅព្រឹកនេះគឺខ្ញុំញ៉ាំពងមាន់អស់មួយគ្រាប់ញ៉ាំរួចជីកកងចេញពីផ្ទះហើយមកដល់យឺតពេល2នាទីណែពេលរសៀលខ្ញុំធ្វើឲ្យបាយកែវកាហ្វេពេលខ្ញុំត្រួតពិនិត្យមើលឧបករណ៍ទាត់ត្រូវធុងក្រោយមកកាពះកដាលជប់លោកក៏មក
គ្រប់យ៉ាងដែលកើតឡើងគឺដូចជានៅថ្ងៃទី13មិថុនាលោកនិងខ្ញុំសង្កេតមើលការប្រែប្រួលរបស់ចក្រក្រវ៉ាល់ជិតដល់ម៉ោងអង្កេតការហើយគួរទៅគួរទៅយប់នេះចក្រវ៉ាល់មិនបញ្ចេញពលិលនោះទេធ្វើបែបនេះចក្រវាលនឹងបញ្ចេញពន្លឺថ្ងៃនោះលោកពាក់ស្រោមជើងខ្មៅម្នាក់លោកគិតថាធ្វើបែបនេះចក្រវាលនឹងបញ្ចេញពលិលបើជាងពេលនោះយើងកំពុងគ្រប់គ្រងចក្រវាលបានបាត់ហើយសម្រាប់ថាលោកហើយនឹងខ្ញុំមានសមត្ថភាពលោកជឿថាចក្រវាលបញ្ចេញពលិលមែនទេជប់សិនជប់ចំចាំផ្លិតទូទាំងចក្រវាលមានការរំញ័រច្បាស់បែបនេះគឺមិនជឿទេបើសិនជាមានអេក្រង់យកបែបនេះនៅលើចក្រវាលរួចចាំងពន្លឺឲ្យពួកយើងបានឃើញខ្ញុំនៅតែមិនជឿមិនថាចក្រវាលមានពន្លឺរំញ័រគឺសុទ្ធតែជារឿងពិបាកប៉ុន្តែវាកើតឡើងហើយគឺកើតឡើងចំពោះពួកយើងពួកយើងត្រូវគេជ្រើសរើសជ្រើសរើសអ្នកណាជ្រើសរើសផ្លែប៉មជ្រុះដល់ដីជាច្រើនគឺមានអ្នកដែលរស់នៅក្នុងចំការមានក្មេងមានសេះមានឆ្កែហើយនឹងមានញូតុនដែលត្រូវគេជ្រើសរើសតាំងពីតូចខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវខ្លាចជាអ្នកតារាសាស្ត្រខ្ញុំជឿថារឿងគ្រប់យ៉ាងមានទេវតាចាំណែនាំខ្ញុំនៅកន្លែងដែលខ្ញុំមើលមិនឃើញហើយនេះទេវតាឲ្យយើងសិក្សាពីវិទ្យាសាស្ត្រសត្វចាវាងលោកជឿថាមានអតិទេពសមុទ្រក្រហមទេខ្ញុំជាអ្នកវិទ្យាសាស្ត្របើមិនជឿមិនបានទេប៉ុន្តែគ្រប់យ៉ាងដែលពួកយើងឃើញនៅថ្ងៃនោះគឺខុសពីអ្វីដែលអតិទេពសមុទ្រក្រហមខ្ញុំស្វែងយល់គ្រប់យ៉ាងខ្ញុំចង់យល់គ្រប់យ៉ាងខ្ញុំចង់ដឹងអំពីការពិតសត្វចាវាងឬមួយក៏លោកមិនចង់ដឹងអំពីការពិតទេហ៎មិនចង់នោះទេប
សម្លាញ់ទាំងឡាយនេះគឺជាសង្គ្រាមទោះបីជាមកទល់ពេលនេះពួកយើងមិនធន់នឹងថាសត្រូវជានរណាក៏ដោយសត្រូវមានមុខមាត់យ៉ាងម៉េចសត្រូវគឺរស់នៅអនាគតដោយប៉ុន្តែមានចំណុចមួយអ្នកវិទ្យាសាស្ត្រដែលបានស្លាប់ទាំងអស់គឺជាធនធានដ៏សំខាន់របស់ពិភពលោកមានសារៈសំខាន់ចំពោះមនុស្សជាតិពេលអ្នកដែលផ្ទុះសង្គ្រាមរឿងស្ដារគ្រប់យ៉ាងក្រោយកាត់វិបត្តិនោះពួកគេនឹងមានប្រយោជន៍ជាខ្លាំងពួកយើងត្រូវការពួកគេអ្នកវិទ្យាសាស្ត្រដែលបានសម្លាប់ខ្លួនគឺសុទ្ធតែធ្លាប់តាក់ទងនឹងព្រំដែនវិទ្យាសាស្ត្រក៏ប៉ុន្តែយើងអាចកំចាត់បានព្រំដែនវិទ្យាសាស្ត្រគឺជាអង្គការអប់រំចំណេះដឹងលំដាប់អន្តរជាតិពួកយើងគ្មានហេតុផលនៅក្នុងការកំចាត់ពួកគេម្យ៉ាងទៀតពួកគេគឺជាអ្នកវិទ្យាសាស្ត្រអ្វីក៏ដោយដែលធ្វើដាក់ពួកគេជាអធិពលដល់សង្គមជាតិរបស់ពួកយើងជាបន្តបន្ទាប់លោកឧត្តមសេនីយ៍ចាងលោកមានសំណើអ្វីល្អជាងនេះទេតាមគណិតរបស់ខ្ញុំគួរធ្វើការអង្កេតអ្នកវិទ្យាសាស្ត្រគ្រប់លំដាប់គ្រប់សាខាគ្រប់តំបន់ពេលដែលដឹងថាពួកគេគឺតាក់ទងជាមួយនឹងព្រំដែនវិទ្យាសាស្ត្រនឹងមានកម្លាំងរបស់ពួកយើងជ្រៀតជ្រែកជួលរួចគឺប្រើសមមាត្រការពារនេះគឺជាវិធីតែមួយគត់រឿងសុស្ដីចាវ៉ាងមៀវមកនេះចាហើយទៅហើយអស់មកតល្មមជំនួយការដំណាក់របស់ខ្ញុំសរសេររបាយការណ៍តាក់ទងនឹងហ្គេមសាន់ធីហើយយប់មិញពួកគេលេងហ្គេមពេញមួយយប់អូខេគ្រាន់តែលេងហ្គេមអាចជាជំនួយការដល់ទៅ10នាក់លោកមើលសិនទៅរបាយការណ៍នេះសរសេរមកដល់នេះមើលទៅលំអិតខ្ញុំអញ្ចែងពេលចូលលេងហ្គេមចូលម្ដងខ្ញុំផ្ដោតទៅលើផ្នែកមួយនៃហ្គេមម្ដងមានទាំងបរិស្ថានខាងទិន្នភាពព្រមទាំងខាងអារម្មណ៍របស់មនុស្សបន្តមកធ្វើការរួបរួមជំនួយការរបស់ខ្ញុំសុខពេញពេញនេះពួកនាងលេងមានពួកនាង10នាក់មានអង្កេតមើលពីច្បាប់កោចរព្រះអាទិត្យដែលកំពុងតែកោចរដែរទីសង្កេតតែពេលនេះមិនតមានចំណុចអ្វីមកបញ្ជាក់យកប្រែប្រួលនិងយកថាថេឆ្លាស់ទៅមកតាមចិត្តចឹងរងាខ្លាំងរហូតដល់ក្តៅខ្លាំងมันមានប្រភ្នំប្រាប់ហេតុមុនថែមទាំងកើតឡើងពេលក្នុង1ម៉ោងអញ្ចឹងក្នុងយុគសម័យប្រែប្រួលនោះក្រៅពីលក់ទឹកតើមានវិធីធ្វើរួចដែរទីខ្ញុំសង្កេតឲ្យមានត្រីក្នុងថ្លុកខ្លះដែលអាចត្រាំអាកាសធាតុត្រជាក់បានបើមនុស្សធ្វើបានដោយត្រីពួតនោះឆ្លៀតឱកាសពេលដីមិនទាន់រីងស្ងួតឆ្លៀតឱកាសរកកន្លែងលាក់ខ្លួនក្នុងថ្លុកណាមួយយកប្រែប្រួលមានរយៈពេលខ្លីអាចមានសំណាងអាចនឹងរស់បានត្រីនៅក្នុងថ្លុកស្តៀងនឹងត្រីហាមនៅអាមេរិកតើមានទេត្រី herring ដែលគេយកមកគឺធ្វើជាត្រីខកំប៉ុងហ៎គឺជាត្រីហាមនៅអាមេរិកធ្លាប់រកឃើញត្រីម្យ៉ាងនៅពេលរាំងស្ងួតនិងជ្រមុជខ្លួនចូលក្នុងភក់សាល់តែរន្ធតូចៗទុកសម្រាប់ដកដង្ហើមហាថាត្រីក្នុងសភាពសំសិលអាចរស់បានប្រហែលជា4ឆ្នាំរបាយការណ៍នេះពួកនាង10នាក់គឺសរសេរជាមួយគ្នាពួកលោកទៅទៅចូលមកខ្ញុំណែនាំឲ្យមែនទេចំនួនការ10នាក់របស់ខ្ញុំស៊ូពេញពេញម្នាក់ស្មើនឹង10នាក់ចំណេះដឹងទូលាយតែចាញ់ខ្ញុំបន្តិចបាទមិនបាច់ជូតទេពួកយើងនិយាយបន្តរឿងត្រី3ប្រភេទនេះមនុស្សយើងមិនអាចធ្វើបាននោះទេមិនបាច់ពិចារណាទេលោកសាស្ត្រាចារ្យវ៉ាងលោកគិតទេថាសក្តីលម្អិតនៅក្នុងហ្គេមលម្អិតដល់គួរឲ្យខ្លាចត្រូវហើយក្នុងហ្គេមមានធ្លុកត្រីអ្វីធ្លាក់ពីលើមេឃគឺជាព្រឹត្តិការណ៍មិនមែនជាព្រឹលទោះបីជាទឹកជាហ្គេមប៉ុន្តែវាដូចជាការពិតខ្ញុំធ្លាប់ប្រាប់គេហើយក្តីលំអិតមហាសាលបានចង់វាជាអ្វីទៅខ្ញុំគិតមើលសិនចាំបកស្រាយប្រាំផ្ទាំងគំនូរឈីមីងលោកធ្លាប់ស្គាល់ទេស្គាល់
គំនូរនោះគេបានគូរមនុស្សជាច្រើននៅក្នុងនោះគំនូរឈិញមីងមួយនេះរូបមួយណាប្រាប់អំពីទិន្នន័យច្រើនជាងរូបនេះមានទិន្នន័យមកពីណាមិនតែប៉ុណ្្នឹងនៅមានច្រើនជាងទាំងគំនូររបស់ឈិញមីងគឺប្រវែងមើលគាត់នឹងពីនៃទំហំលក្ខណៈទូទៅក្តីលម្អិតនៃហ្គេមផ្ដល់បទពិសោធន៍អ្នកលេងហ្គេមអញ្ចឹងអ្នកឌីហ្សាញហ្គេមប្រកាសជាបន្ថែមសកម្មភាពនៅលើតួអង្គចង់បង្កើតរូបភាពគូក្រាហ្វិកបន្ថែមទិន្នន័យឬហើយក៏ធ្វើឲ្យមានរិទ្ធតែដូចជាការពិតអញ្ចឹងវាដូចជារូបភាពរបស់ឈិញមីងប៉ុន្តែហ្គេមមួយនេះគឺការធ្វើការឌីហ្សាញគឺផ្ទុយគ្នាទៅវិញទៅទីមានទិន្នន័យមហាសាលលាក់នៅក្នុងហ្គេមក៏ដូចជារូបមួយនេះវាបញ្ជាក់ពេលលាតត្រដាងទិន្នន័យរបស់វាតែមើលទៅដូចជាលាក់បាំងការពិតធំធេងបើអ្នកឌីហ្សាញមានគូក្បាលអស្ចារ្យបែបនេះបើអញ្ចឹងពួកយើងគឺតាមរកគេឲ្យឃើញឬសួរគេខ្ញុំសើបហើយប៉ុន្តែរកមិនឃើញអ្វីតាក់ទងនឹងអ្នក design game សានធីអញ្ចឹងមានសើបតិចទេថាមនុស្សបែបណាគឺទើបមានសមត្ថភាពបង្កើត game បែបនេះមានទេខ្ញុំថានេះមិនមែនជាសមត្ថភាពបុគ្គលដែលអាចបង្កើត game នេះបានតើតែជាក្រុមហ៊ុន game ដែលល្បីនឹងជាក្រុមហ៊ុនធំជាក្រុមដឹកនាំ game version នៅក្នុងប្រទេសការចូល game ជាភាសាចិនដូច្នេះខ្ញុំអានសើបពីក្រុមហ៊ុនបង្កើត game ល្បីនៅក្នុងប្រទេសខ្ញុំគិតថាក្រុមហ៊ុនពួកនេះពួកគេមានសមត្ថភាពបែបនេះពួកយើងសាកទៅសួរពួកគេបានលោះជើងខ្ញុំសួរក្រៅផ្លូវការវិញពួកនេះ10នាក់បានប្រាក់ខែប្រមាណដែរទៅมันច្រើនទេខ្ញុំបានតែប្រាក់ខែខ្ញុំម្នាក់ប៉ុណ្ណោះមិនត្រូវទេហេតុអីនឹងទទួលបានប្រាក់ខែតែម្នាក់ឯងធ្វើការខ្ញុំជួតអត់តាំងពីគេមនេះគឺមានយូរហើយគ្រាន់តែពួកយើងគឺមិនបានចាប់អារម្មណ៍តែប៉ុណ្ណោះទេក្រោយពីស៊ើបអង្កេតតែឃើញថាអ្នកដែលលេងហ្គេមនេះមួយភាគធំគឺជាអ្នកវិទ្យាសាស្ត្រមិនដូច្នោះទីគឺមានឋានៈធំៗនៅក្នុងនោះគឺមានមនុស្សរបស់ព្រំដែនវិទ្យាសាស្ត្រច្រើនអ្នកទីផងយ៉ាងតុងមិនធ្លាប់លេងហ្គេមនេះទេមានភ័យក៏មិនធ្លាប់លេងអ្នកវិទ្យាសាស្ត្រដែលស្លាប់ទាំងអស់នោះគឺពួកយើងស៊ើបអស់ហើយមិនបានទិញឧបករណ៍ VR ហេតុអីគឺត្រូវឲ្យវាងមានលេងហ្គេមនេះទៅហេតុអីពេលខ្លះនោះអញជាការសម្ភាសន៍វាងមានសន្យាថានឹងចូលរួមជាមួយពួកគេដូច្នេះត្រូវលេងហ្គេមឲ្យឈ្នះតើមានសិទ្ធចូលរួមជាមួយពួកគេស៊ូពេញពេញនាងពួកនាង10នាក់ទៅលេងហ្គេមឲ្យឈ្នះសិនទៅតោះខ្ញុំលេងឈ្នះក៏គ្មានប្រយោជន៍ដែរនេះជាការសាករបស់វាងមីវពេលលេងហ្គេមឈ្នះដោះស្រាយបញ្ហាជាមួយនឹងវាងមីវនោះអីការលេងរបស់លោកពួកកាជាងពេលដែលខ្ញុំទៅលេងដំបូងក្នុងពិភពសន្តិច្បាប់គោចោព្រះអាទិត្យគឺជាអ្វីលោកលេងរាល់ថ្ងៃហីពីមុននាង5ខ្ញុំឲ្យខ្ញុំទៅមើលម្ចាស់កសិដ្ឋានហើយចុះនៅកន្លែងណាទៅការងារសង្គមចាប់ដើមហើយកុំទេសាពេកអីនៅក្មាន់កំភ្លើងនៅម្ចាស់កសិដ្ឋានដដែលខ្ញុំគឺស្ដាប់ពីដងស្ដាប់ឲ្យបានច្រើននឹងធ្វើឲ្យលោកយល់ពីលោកម្ចាស់កាន់តែច្រើនThank you.
យ៉ាងម៉េចហើយអ្នកដែលរួមការងារសង្គមថ្ងៃនេះគឺមានអ្នកដែលស្គាល់ទេមាន2 3អ្នកដែលធ្លាប់ជួបគ្នា2 3អ្នកណាមាននរណាខ្លះដែលស្និទ្ធជាមួយនឹងលោកនឹងស៊ុនអ៊ីហ្វើយ5ហ៎អើហាធ្វើអីសាកគិតមើលទៅចាំមិនអស់ទេបានប៉ុណ្ណាយកប៉ុណ្ណឹងទៅខ្ញុំស្គាល់ឈ្មោះផាន់ជាជុងគេសិក្សាតាក់ទងនឹងកង់តិចអុបតិចអូព្យាយាមគិតទៅថាមាននរណាទៀតព្យាយាមនឹកទៅអង្គុយស្រួលណាជេងអាជាងថ្មីថ្មីនេះនៅវិទ្យាសាស្ត្រនៅឯបរទេសកើតរឿងស្មាតមកដល់ទៀតហើយសម្រាប់ខ្លួនមែនទេបៃសមរភូមិកំណត់ផែនការថ្មីនៅឃើញប្រមាណនេះហើយលោកនេះជាសាស្ត្រាចារ្យវាំងនេះជាសក្តិលំបាត់ដែលទៅយកមកបានហើយនេះជាអ្វីទៅបញ្ជីឈ្មោះអ្វីដែលខ្ញុំមានបញ្ជីឈ្មោះមួយឈុតនិយាយបានថាគ្រប់ក្រុមអ្នកដឹកនាំរបស់អ្នកវិទ្យាសាស្ត្រនៃសាខានីមួយនេះមួយត្រូវខ្លំមើលពួកគេមែនទេត្រូវការពីមើលឲ្យច្បាស់ថ្ងៃនេះមានអ្នកទៅចូលរួមការងារសង្គមថ្ងៃនេះមានអ្នកដែលស្និទ្ធជាមួយនឹងស៊ិនអ៊ីហ្វយទេក្រៅពីសមាជិកច្រើនហើយខ្ញុំមិនអាចធ្វើការការពារឲ្យបានគ្រប់ទីអ្នកណាដែលតាក់ទងព្រំដែនវិជាសាស្ត្រគឺត្រូវការពីអ្នកនោះបងធំយល់ហើយសរសេរបានតែ3ឈ្មោះទេឧបករណ៍ណានោះខ្ញុំចាំបានប៉ុន្តែឈ្មោះនេះខ្ញុំចាំមិនបាននោះទេម្យ៉ាងទៀតខ្ញុំនៅរនឹងមិនឃើញអ្នកដែលចូលរួមការងារសង្គមរបស់ព្រំដែនវិជាសាស្ត្រគឺមានច្រើនប៉ុន្តែអ្នកដែលពួកគេចាប់អារម្មណ៍គឺមានមិនប្រមាណអ្នកពេលនេះគឺខ្ញុំមានឧទាហរណ៍មួយដែលក្លាហានអ្នកតាក់ទងព្រំដែនវិជាសាស្ត្រមានទីបញ្ចប់2បែបបែបទី1គឺដូចជាគេឯងទូទៅមួយបែបទៀតទទួលយកមកបានក៏សម្រាប់ខ្លួនទៅរនអ្នកវិជាសាស្ត្រដែលមានផ្នែកកំណត់ចង់សម្រាប់ខ្លួនការពារគេយល់ទេយល់អញ្ចឹងរត់ទៅលោករផានខ្ញុំឯកសារអស់ហើយបានយកដឹងជាច្រើនក្នុងឯកសារលោកបាននិយាយពីតណ្ណ័យ1740ឆ្នាំនេះព្រោះតែជីវភាពរបស់មនុស្សចំនួនចំណាក់ស្រុកទៅបរទេសសល់ចុះដល់ 57% ចាប់ដែលនៅសល់ក្នុងប្រទេស A ចុះដល់ 81% ក្នុងរយៈពេលមួយឆ្នាំរួចនៅមានកម្លាំងត្រឡប់ក្រៅពណ៌សនៅអាស៊ីចុះដល់ 99.9% ស្ទើរតែផុតពូជទៅហើយបរិស្ថាននិងធម្មជាតិនៅជុំវិញមនុស្សមានច្រើនប៉ុន្តែមនុស្សយើងនៅមិនទាន់ផ្ដល់ភាពសំខាន់ដរាបណាមិនប៉ះពាល់ដល់ជីវិតខ្លួនឯងមនុស្សមួយភាគធំគឺជ្រើសរើសធ្វើជាមើលមិនឃើញត្រៃហើយមនុស្សមិនចង់ទទួលដឹងរឿងអូហ្សូនរួចក៏មិនខ្វល់ពីភាពកខ្វក់នៃទឹកជាតិពុលលើអាកាសនឹងភ្លេចចំណុចមួយហើយត្រៃហើយបំពេញតាមពលិលោកបាននិយាយនៅក្នុងឯកសារចំណុចនេះខ្ញុំយល់ស្របជាខ្លាំងពលិចាំងទៅយកចេះឥទ្ធិពលដល់ការបែងចែកទឹះរបស់សត្វល្អិតការដែលអាស្រ័យសត្វល្អិតដែលចាញ់រុកស៊ីពេលយប់ចាំងទៅលំអងទាំងនោះធ្វើឲ្យវាពិបាកបន្តពូជរួចលាយចាញ់ពីលោកបន្តិចម្ដងបាទបែបក្នុងរយៈពេលវែងនឹងបំផ្លាញប្រព័ន្ធអេឡូកូស៊ីពិភពលោកលែងទៅរួចហើយឈ្មោះច្រើនពេកចាំមិនអស់នោះទេព្យាយាមតិចទៅលោកធ្វើបានណាខ្ញុំចាំបាននៅថ្ងៃនេះមនុស្សដែលអាយុច្រើនសក់កាត់កើ
សូមបីតពុកមាត់ស្កើក៏ដូចគ្នានិយាយតាក់ទងទៅនឹងការបង្កើតភាពខាងជើងប្រុកហើយហើយអ្នកចំណេញមេកានិករបស់លំហឆឹងយួនបន្តទៀតពេលនេះបាន6នាទីអូអឺខ្ញុំចាំម្នាក់ទៀតពេលគេញញឹមពណ៌របស់គេមានស្នាមខូចវាគួរឲ្យស្រាវជ្រាវរូបមន្តឈ្មោះ5ចៃអីមកធ្វើការនឹងមហាជាឡៃយហោចុងឡោះស៊ូស៊ូបងមៀងពេលនេះ7នាទីហើយ7នាទីខាងនេះមានម្នាក់ទៀតពីស្ថានភាពគេរូបរាងសង្ហាមុខស្រួចរួមទាំងមានជំងឺហឺចាំងជីឆៃឡោះណាបកកែលោកធ្វើបានស៊ូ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 អ្នកគ្រូផានខ្ញុំគាត់ថាបើខ្ញុំចាប់ខ្សែអង្គសាររបស់លោកនៅពេលដែលប្រជាជនបានអានគឺប្រកាសជាភាំងជាមិនខានភាំងហ៎ភាំងមានប្រយោជន៍អ្វីទៅមនុស្សម្នាខ្វល់ទីគឺដូចជានាងប្រញាប់មកសម្ភារនាងប្រញាប់ជិះម៉ូតូមកពេលជិះម៉ូតូគឺឆាប់អារម្មណ៍ទៅលើផ្សែងពុលនៅពេលដែលធ្វើអបាហ្វតអបដ្ឋានជុំវិញនាងជិះម៉ូតូពេលយប់គឺបើកភ្លើងនៅឲ្យមុខម៉ូតូក៏ថាវាជារឿងធំតែមែនទេគឺដើម្បីផាសុខភាពរបស់នាងគឺដើម្បីឲ្យបុគ្គលម្នាក់គឺប្រើកំប៉ុងកាហ្វេឲ្យនាងនាងធ្លាប់គិតទេថាបានវាមានគ្រោះថ្នាក់ខ្លាំងណាស់ឯកសារនាងមើលអស់ហើយវាមានឥទ្ធិពលអ្វីខ្លះលើនាងនាងបានកែប្រែអ្វីខ្លះទេលោកគ្រូផានសំដីលោកគួរឲ្យភាំងជាងឯកសារពួកនេះទៅទៀតអញ្ចឹងខ្ញុំសុំសួរលោកបន្តិចនាងចុកទៅផ្សព្វផ្សាយបន្តគឺទុកជាការល្អណាស់ទៅហើយបាទគ្រប់គ្នាអាចនឹងសួរចេញមកថាខ្ញុំគួរធ្វើយ៉ាងម៉េចពួកយើងនៅមានសង្ឃឹមដឹងទេថាខ្ញុំគួរចាត់ការថ្មនេះយ៉ាងម៉េចបញ្ជាឈ្មោះខាងពួកយើងបានប្រុងប្រយ័ត្នចំពោះអ្នកវិទ្យាសាស្ត្រដែលមានតាក់ទងជាមួយនឹងស៊ីនអ៊ីហ្វេដែលសម្ងាត់ពួកគេម្នាក់ម្នាក់គឺសុទ្ធតែធ្វើការស្រាវជ្រាវពីរូបវិទ្យាតាមផ្នែកខុសៗគ្នារូបវិទ្យាអាចធ្វើដំណើរទៅឆ្ងាយមែនទេបើមានអ្វីកាត់ឡើងពួកយើងនឹងចាត់វិធានការការពារជូនដល់ពួកគេភ្លាមមនុស្សបោកប្រាស់ញូតុនមនុស្សបោកប្រាស់ស្កតឌីងគឺជាមនុស្សចង្រៃអាយស្តាញ់មនុស្សបោកប្រាស់ខាវិននេះគឺសុទ្ធតែជាមនុស្សបោកប្រាស់ឌីរិកក៏ជាជនបោកប្រាស់ដែរពួកអាយជាជនបោកប្រាស ណាងហើយជាថ្ងៃអាទិត្យស្នាការប្រតិបត្តិការគឺគ្មានអ្នកធ្វើការគឺអ្នកដែលរកឃើញសពសន្តិសុខដែលចូលវេននៅចុងសប្តាហ៍គឺឲ្យខ្លាយទៅជារឿងតូចគេធ្លាប់តាក់ទងនរណាដែរទីគ្មានទេ
តែចុងក្រោយគឺនៅតែសម្រាប់ខ្លួនពីថ្ងៃមុនការស្រាវជ្រាវរបស់គេគឺទើបទទួលស្គាល់ពីអន្តរជាតិពីថ្ងៃនេះគេបានឲ្យអ្នកកសែតមកសភាគេទៀតផងអាទិត្យក្រោយគេនឹងរៀបចំជប់លៀងក្រោយមកក៏សម្រាប់ខ្លួនតើហើយសម្រាប់ខ្លួនចាំបាច់ត្រូវការពីត្រូវតែសុំទោសដែលប្រើវិធីបែបនេះដើម្បីអញ្ជើញលោកមកប៉ុន្តែលោកអាចទុកចិត្តបានខាងខ្ញុំនៅការពារលោកមរយៈនេះមានអ្នកវិទ្យាសាស្ត្រជាច្រើនបានសម្លាប់ខ្លួនបន្តបន្ទាប់ខាងខ្ញុំសង្ស័យថានេះមិនមែនជាការសម្លាប់ខ្លួននោះទេខ្ញុំសង្កត់ថារឿងបែបនេះនឹងមិនកើតឡើងចំពោះលោកតេជោណាពួកលោកគឺជាបុគ្គលដ៏សំខាន់របស់ប្រទេសជាតិអាចនិយាយបានថាគឺមានស្នាដៃដើម្បីប្រទេសជាតិធ្វើឲ្យមនុស្សនៅក្នុងប្រទេសរបស់ពួកយើងឬមួយក៏មនុស្សទូទាំងពិភពលោកគេទូស្គាល់ខ្ញុំសង្ឃឹមថាលោកនឹងផ្អាកនឹងការងារវិទ្យាសាស្ត្រដែលកំពុងតែធ្វើនៅពេលនេះព្រមទទួលនឹងការការពារខាងខ្ញុំខ្ញុំនឹងស៊ើបឲ្យបានឆាប់បំផុតដើម្បីកុំឲ្យមានការគំរាមកំហែងដល់លោកទៀតផងចំណែកនេះគឺជាកន្លែងដែលធ្វើការនឹងមនុស្សនៅក្នុងក្រុមគ្រួសាររបស់លោកសូមលោកទុកចិត្តចុះខ្ញុំនឹងរៀបចំឲ្យបានល្អបំផុតរួចធ្វើការប្រកាសឲ្យខាងក្រៅទទួលស្គាល់ដូចគ្នាថាពួកលោកនឹងត្រូវបានផ្លាស់ទៅកន្លែងធ្វើការផ្សេងដើម្បីធ្វើការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រសូមទុកចិត្តលើពួកខ្ញុំថាគ្រប់យ៉ាងដែលខ្ញុំធ្វើគឺដើម្បីការពារសុវត្ថិភាពគ្រប់គ្នាដឹងទេមិនប្រមាណឆ្នាំនេះទីកន្លែងពួកនេះនៅមានពណ៌បៃតងប៉ុន្តែពេលនេះអ្វីដែលមើលឃើញវារលីបាត់អស់ហើយតាមពិតអ្វីដែលពួកយើងត្រូវដឹងមិនមែនមានតែប៉ុណ្្នឹងរាល់ថ្ងៃនៅលើផែនដីមួយនេះរបស់ដែលមានជីវិតជាច្រើនត្រូវផុតពូជចំពោះភាពខ្លាំងរបស់អូស្មាន់កាបូនដែលភាយទៅលើបរិយាកាសគឺកាន់តែខ្ពស់ឡើងក្នុងអំឡុងពេល3លានឆ្នាំគ្រប់កន្លែងដែលមនុស្សទៅមិនដល់ដល់ក៏មានកាកសំណល់ផ្លាស្ទិកទៅហើយពេលខ្លះគ្រប់គ្នាអាចកត់ថាគ្រប់យ៉ាងនេះគឺមិនតាក់ទងនឹងគ្រប់គ្នាព្រោះតែពេលវេលាគ្រប់គ្នាបង្ខំរថយន្តគ្រប់គ្នាមិនកត់ទេថាវានឹងមានអត្តពលអាក្រក់ប៉ុណ្ណាគ្រោះថ្នាក់ប៉ុណ្ណាមកសិនអ្នកខ្ញុំតើសើបថ្ងៃនេះថតវីដេអូនៅស្ទូឌីយោគឺតាក់ទងនឹងរឿងការពីបាត់ឋានជុំវិញអ្នកតេញតែទៅដោះគោពីហាងមួយកន្លែងអ្នកបានប្រើកែវធូគោបើអត្តន័យនៃការថតមានបញ្ហាឲ្យគេបង្ហោះបានទេចាចុងក្រោយកាកសំណល់ផ្លាស្ទិកនឹងទៅទីណាពេលថតគេបានជួបមនុស្សម្នាក់និយាយរឿងអ្វីម្យ៉ាងថតមិនតាន់ចាប់ផងក៏ចាញ់ទៅភ្លាមទៅណាទុកចិត្តចោលខ្ញុំបញ្ជូនមនុស្សទៅតាមដានហើយលោកមូស៊ីតាមីនេះThank you.
្មាននរណាមកប៉ះពាល់គេទេត្រូវលោកសញ្ញាប្រកដីទាំងអស់ប៉ុន្តែត្រង់ភ្នែកព្រឹលភ្នែកស្រាប់តែព្រឹលបាទគេប្រាប់ថាសោកសងស្រាប់តែព្រឹលរួចហើយមានពលឺមានភ្លើងទៀតផងមកជូនទៅមន្ទីរពេទ្យការពារបានល្អបាទអ្នកនោះត្រូវរុញឡើងឡានពេលគេច្នាក់ជាសាស្ត្រាជ្រើពីមេកានិកកង់តិចចៃអ៊ីមីងថតច្បាស់ទេអេកូសាំមិនក៏លោកដឹងមិនក៏ខ្ញុំដឹងអ្នកវិទ្យាសាស្ត្រពួកអីត្រូវពួកលោកខំខ្លួនក្រៅពីគេនៅមានអ្នកផ្សេងទៀតខ្ញុំសង្ស័យខ្លាំងណាស់ថារឿងនេះតើតើនឹងរឿងក្តីអ្នកវិទ្យាសាស្ត្រសម្រាប់ខ្លួនទេអេនេះជាការការពារថ្វីឯងពួកលោកមែនទេអត់តាខ្ញុំតាមណាតាមមកនិយាយមកតាមច្បាប់ខ្ញុំត្រូវនៅទីនេះ24ម៉ោងមែនទេ24ម៉ោងក្រុម24ម៉ោងខ្ញុំមិនជឿទេថាលោកមិននិយាយអ្វីជាមួយខ្ញុំនាងបំពេញបន្ទាត់របស់ខ្ញុំសម្ដីនេះខ្ញុំគួរជាអ្នកនិយាយហេតុអីនាងដឹងអំពីកន្លែងរបស់ចៃអ៊ីងមីងអ្នកដាច់ទៅរកនាងនៅស៊ីតយូពេលរសៀលនេះជាណាលោកថាម្នាក់នោះគេកំពុងតែបារម្ភពីសុវត្ថិភាពរបស់អ្នកវិទ្យាសាស្ត្រទេតើគេប្រាប់ពីទីតាំងរបស់ខ្ញុំបើគេបារម្ភមែនគួរទៅប្រាប់ប៉ូលីសឲ្យដឹងប្រាប់ឲ្យនាងដឹងដើម្បីបង្កើតភាពចលាចលតែប៉ុណ្្នឹងខ្ញុំចុះផ្សាយតកាប៉ិតតែប៉ុណ្ណោះចុះផ្សាយលប់ឈួតនាងនៅកន្លែងនាងសុកសុកមិនសាងបញ្ហាឲ្យពួកខ្ញុំទុកថាល្អហើយធ្វើខ្លួនដូចជាសត្វក៏គេដែលមិនក្បាស់ចូលក្នុងខ្សាច់តែមានន័យអីគ្រប់គ្នាមានសិទ្ធិដឹងការប៉ិនខ្ញុំដឹងពីទីតាំងរបស់អ្នកវិទ្យាសាស្ត្រទាំងនោះអញ្ចឹងអ្នករដ្ឋេមិនដឹងទេលោករារាំងខ្ញុំបានតែលោករារាំងគ្រប់គ្នាមិនអាចផ្សព្វផ្សាយអស់ទេលោកប៉ូលីសខ្ញុំចង់ឲ្យលោករួមដៃជាមួយខ្ញុំលោកដឹងនៅរឿងដែលខ្ញុំចង់ដឹងខ្ញុំមានរឿងដែលលោកចង់ដឹងពួកយើងអាចទុកចិត្តគ្នាបានបែបនេះមិនល្អត្រង់ណាទេនាងគិតថាទីនេះគឺជាហាងកាហ្វេមែនទេទីនេះជាទីណាដឹងទេខ្ញុំដឹងដឹងហើយនៅនិយាយលក្ខខណ្ឌជាមួយខ្ញុំទៀតទេនាងដឹងអញ្ចឹងនាងមានសិទ្ធិនិយាយលក្ខខណ្ឌជាមួយខ្ញុំទេនៅនេះសិអខ្ញុំសួរល្អជាងអេនាងថាលោកជួយនិយាយអ្វីដែលលោកឃើញទៅគឺនិយាយមិនត្រូវទេវល់ទាំងស្រុងមានការក្រវត់ភ្លើងមានពលិភ្លើងវាបង្ហាញនៅមុខខ្ញុំ
ដែលមានពលឹះដូចជាការអុចកំជ្រួចពលឹះនោះគឺធ្វើឲ្យខ្ញុំស្ទើរតែខ្វាក់ភ្នែកទៅហើយពលឹះដូចជាកំជ្រួចហ៎តើគ្មានកំជ្រួចទេគ្មានទេហេតុអីបានជាលឹះមិនលឹះទេគ្រាន់តែភ្លឹបភ្លែតភ្លឹបភ្លែតហើយចុះពេលនេះនៅសុកសុកក៏បាត់ទៅវិញអញ្ចឹងលោកប្រកាសចិត្តទេថាជាភ្លើងកំជ្រួចប្រកាសណាគ្មានលេខទេទោះមានលេខក៏ខ្ញុំមើលមិនឃើញដែរព្រោះវាព្រិលអស់ទៅហើយគ្រូពេទ្យនិយាយថាម៉េចខួរក្បាលមានបញ្ហាចុះពេលនេះជាហើយyou